សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវរៈសនីឯកប្រៀបស្វាតបរិច្ចាក់ប្រាក់បិវត្តផ្ទាល់ខ្លួនចំនួន42រៀលចំនួន6ខែដើម្បីចូលរួមជាមួយរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងវីរុសកូវីដ-19ដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 គេសង្កេតឃើញថាតារាសិល្បៈជាច្រើនរូបបានរួមចំណែកក្នុងការលះបង់ធនធានផ្ទាល់ខ្លួនដើម្បីបរិច្ចាគប្រាក់មូលនិធិសប្បុរសធម៌ទប់ស្កាត់ជំងឺកូវីដ-19ក្នុងនោះផងដែរកំពូលតារាចម្រៀងលោកព្រាបស្វាតនិងជានាយរងការិយាល័យទី5កងតបជើងគោកនៃក្រសួងការពារជាតិលោកបានបរិច្ចាគប្រាក់បិវត្តមន្ត្រីរាជការរបស់លោកចំនួន 40,000 រៀល រយៈពេល6ខែជូនដល់ក្រសួងសុខាភិបាលដើម្បីចូលរួមចំណែកប្រយុទ្ធប្រឆាំងវីរុសកូវីដ-19នេះបើតាមទំព័រ Facebook ផ្លូវការរបស់លោកបានធ្វើការបង្ហោះឲ្យដឹងថាក្នុងស្មារតីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលទៅលើការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ក៏ដូចជាទូទាំងសកលលោកយើងខ្ញុំបានចូលរួម បរិច្ចាគថវិកាជូនទៅគណៈកម្មាធិការជាតិប្រយុទ្ធនឹងជំងឺកូវីដ-19គូបញ្ជាក់ផងដែរថាការពីពេលកន្លងទៅលោកព្រាបស្វាតនិងក្រុមគ្រួសារក៏បានចូលរួមឧបត្ថម្ភថវិកាចំនួន $1,000ដុល្លារសម្រាប់ប្រយុទ្ធប្រឆាំងនឹងកូវីដ-19តាមរយៈមូលនិធិសិល្បករកូវីដ-19ចាគឺពិតជាចិត្តធម៌ខ្លាំងណាស់ តារាចម្រៀងលោកព្រាបស្វាតបានបរិច្ចាគថវិកាប្រាក់ខែរបស់ខ្លួនក្នុងមួយខែ40,000រៀលរហូតទៅដល់6ខែដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងវីរុសកូវីដ-19ដែលបងប្អូនតិចខ្លាំងណាស់ដែលបានដឹងអំពីឋានៈក៏ដូចជាតួនាទីរបស់លោកព្រាបស្វាតនៅក្នុងជួររាជការពេលនេះបានដឹងហើយលោកព្រាបស្វាតគឺជាវរៈសេនីយ៍ឯង នឹងជានាយករងការិយាល័យទី5កងតបជើងគោកចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមអញ្ជើញបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា